សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកបង្ហាញពីរបៀបនៃការធ្វើទឹកត្រីផ្អែមអំពិលទុំអញ្ចឹងគ្រឿងផ្សំសំខាន់នោះគឺមានអំពិលទុំនេះដែលខ្ញុំបានដាក់ទឹកក្តៅបន្តិចជ្រោយលាយហើយខ្ញុំមានសណ្តែកដីលីងនេះគឺអំបិលម៉ត់បន្តិចហើយនឹងម្សៅស៊ុបខ្នុរបន្តិចមានស្ករត្នោតនិងទឹកត្រីហើយខ្ញុំក៏មាននេះមើមខ្ទឹមសដាក់មួយដុំមើមខ្ទឹមក្រហមម្ទេសខ្ញុំប្រើម្ទេស7គ្រាប់ចានេះម្ទេសហើយបងប្អូនមកចូលចិត្តហឹរខ្លាំងដាក់ម្ទេសឲ្យច្រើនជាងហ្នឹងទៅចាអញ្ចឹងសូមរងចាំទស្សនានៅការធ្វើទាំងអស់គ្នាចាឥឡូវយើងចាប់ផ្ដើមធ្វើអញ្ចឹងខ្ញុំដាក់ខ្ទះឲ្យក្តៅហើយបន្ទាប់មកទៀតខ្ញុំនឹងចាក់ប្រេងឆាចូលតែម្ដងបងប្អូនអាចប្រើប្រេងឆាក៏បានដែរប៉ុន្តែខ្ញុំប្រើប្រេងអូលីវហើយវាដូចគ្នាទេអញ្ចឹងខ្ទះយើងក្តៅហើយអញ្ចឹងខ្ញុំចាក់ប្រេងអូលីវចូលតែម្ដងយើងឲ្យវាក្តៅខ្លាំងបន្ទាប់មកបាទយើងដាក់មើមខ្ទឹមសចូលចាអញ្ចឹងវាក្តៅហើយយើងដាក់មើមខ្ទឹមសចូលខ្ញុំប្រើមើមខ្ទឹមសចំនួនច្រើនបន្តិចព្រោះដោយសារខ្ញុំចំណូលចិត្តហើយមួយទៀតចង់ឲ្យឈ្ងុយចាឥឡូវចាប់ដើមឡើងពណ៌ក្រហមហើយឈ្ងុយហើយអញ្ចឹងខ្ញុំចាប់ដើមដាក់
ស្ករក្រហមចូលតែម្ដងហើយបន្តមកទៀតគឺខ្ញុំចាក់ទឹកអំពិលទុំនេះចូលហើយខ្ញុំដាក់ទឹកស្អាតចូលបន្តិចបងប្អូនអញ្ចឹងខ្ញុំក្របវាកម្របមកក្របទុកមកសន្ទុះចាឥឡូវវាពុះហើយខ្ញុំបើកក្របចាអញ្ចឹងខ្ញុំបិទភ្លើងចង្ក្រានហើយយើងទុកវាមកសន្ទុះឲ្យត្រជាក់បន្ទាប់មកយើងចាក់ដាក់ចានហើយយើងចាប់ផ្ដើមផ្សំគ្រឿងយើងបន្តទៅទៀតចាឥឡូវទឹកអំពិលនេះគឺបានត្រជាក់ហើយខ្ញុំចាក់ចូលតែម្ដងចាហើយតបមកទៀតគឺខ្ញុំត្រូវចាក់ទឹកត្រីចូលហើយយើងកូរច្របល់ទៅតបមកទៀតគឺខ្ញុំដាក់នេះអំបិលហើយនិងម្សៅស៊ុបខ្នុរចូលទាំងអស់តែម្ដងចាតមកទីគឺខ្ញុំចាក់មើមខ្ទឹមក្រហមចូលហើយបន្តមកទៀតគឺខ្ញុំកាត់ម្ទេសចូលតែម្ដងម្ទេសនេះគឺខ្ញុំដាក់5គ្រាប់ព្រោះខ្ញុំអត់សូវចេះហាលទេបងប្អូនមើលចូលចិត្តហាលខ្លាំងបងប្អូនអាចដាក់ម្ទេសច្រើនជាងនេះចាស់តាមឲ្យយើងកូរទៅក្រោយនេះគឺខ្ញុំចាក់សណ្តែកដីលីងនេះគឺខ្ញុំបានបុកហើយប៉ុណ្ណេះ
vì cột tịch cha chẳng bong ôn lụa mới bờ sân chỉ mình trôi chặt ruồi chít nâng việc chù pe rồi có prai pe ý bong ôn ai time kêu từ tam năng rồi có time từ đài chân đài là những nam pú dùng mà chặt trâu làm bây vô ruồi chít là dương chẳng bàn trắng phim lụa hai ấy bọn ta đi riêng prai tích hay prai hay chù tích trắng nhom mà chọn ai riêu phóng hay nên chọn ai ruồi chít ở sao chừng năng tích trắng nhom thai mà tịch đào này đây tịch đào này cứ tịch đàm pu ấn tịch ấn trắng nhom vô mà lấy thai chẳng video ngàyนี้คือមានតែប៉ុណ្ណឹងបងប្អូនហើយខ្ញុំសូមអរគុណច្រើននៅក្នុងការតាមដានទស្សនាកន្លងមកក៏ដូចជាការគ្រប់គ្រងវីដេអូនេះខ្ញុំហើយក៏សូមអភ័យទោសនៅរាល់កំហុសឆ្គងទាំងឡាយផងដែរអរគុណ